អូខេសួស្តីអ្នកនរគ្នាសូមស្វាគមន៍ការចូលមកកាន់ខ្សែវីដេអូឃ្លីបរបស់ខ្ញុំថ្ងៃនេះខ្ញុំចែករំលែកដល់អ្នកនរគ្នាទាក់ទងនឹងរបៀបក្នុងការតែងយកវីដេអូ TikTok